ត្រូវចេះជ្រើសរើសសៀវភៅអានអាហារជាច្រើនប្រភេទបានដាក់លើតុឲ្យអ្នកទទួលទានជ្រើសរើសតែបើយើងចូលចិត្តញ៉ាំអាហារបែបណាវាជាជម្រើសរបស់យើងទេសាច់ឈាមស្អាតឬមិនស្អាតឬធ្វើឲ្យយើងធាត់ឬស្គមវាអាស្រ័យលើអាហារដែលយើងញ៉ាំចំពោះសៀវភៅគួរអញ្ចឹងដែរកុំយល់ថាការអានសៀវភៅតាមចិត្តចង់អាចផ្ដល់ចំណេះដឹងពិតប្រាកដដល់យើងឲ្យសោះត្បិតគ្រប់យ៉ាងវាត្រូវការភាពមានវិន័យត្រឹមត្រូវការជ្រើសរើសសៀវភៅត្រឹមត្រូវនិងការព្យាយាមត្រូវជាប្រក្រតីខ្ញុំចេះពីវិធីផ្សំថ្នាំព្យាបាលរោគហើយពេលជាសះស្បើយគោនឹងធ្វើឲ្យមនុស្សមានសុខភាពផ្លូវចិត្តល្អនិងផ្លូវគំនិតរឹងមាំប៉ុន្តែវិធីផ្សំថ្នាំខ្ញុំបានប្រាប់រួចហើយហើយថ្នាំក៏បានផ្សំរួចហើយដែរតែអ្នកជំងឺព្រមលេបឬមិនលេបនោះវាជារឿងរបស់អ្នកជំងឺព្រះអាទិត្យតែងតែរះជានិច្ចតែផ្កាចេញមកទទួលពន្លឺឬអត់វាជារឿងរបស់ផ្កាសៀវភៅអានល្អល្អមានច្រើនរាប់មិនអស់តែមិនប្រាកដថាគ្រប់គ្នាសុទ្ធតែមានកែវភ្នែកល្អមានខួរក្បាលល្អជ្រើសរើសសៀវភៅដែលអាចពង្រីកចំណេះដឹងនិងទាញយកចំណេះដឹងមកប្រើការបានទេអានសៀវភៅកាន់តែច្រើនទើបអ្នកនឹងដឹងថាសៀវភៅខ្លះត្រូវបានគេសរសេរឡើងដើម្បីជួយអប់រំគំនិតបណ្ដុះទម្លាប់ដល់មនុស្សក្នុងសង្គមនិងស្រោចទឹកដាក់ជីដល់ជនសង្គមរីឯសៀវភៅខ្លះទៀតគឺត្រូវបានគេសរសេរឡើងដើម្បីរំសាយអារម្មណ៍អ្នកនិពន្ធលើសពីនេះមានសៀវភៅខ្លះទៀតក៏ត្រូវបានបង្កើតឡើងដើម្បីតែផលប្រយោជន៍ហិរញ្ញវត្ថុហួសហេតុផងដែរអានសៀវភៅដើម្បីចំណេះដឹងមិនមែនអានដើម្បីតែអានទេអត្ថបទនេះដកស្រង់ពីសៀវភៅអំណាចជាអំណាចនិពន្ធដោយឡាំលីន